ាសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាវិលមកជួបគ្នាជាថ្មីនៅអត្តបទព័ត៌មានកំសាន្តមួយក្រោមចំណងជើងថាមិនដាច់អួតដល់បញ្ចេញម្ដងបានដឹងថាសកុនកញ្ញាមានផ្ទះជួលច្រើនល្វែងចាបច្ចុប្បន្នកំពូលតារាចម្រៀងអ្នកនាងអោសកុនកញ្ញាកាន់តែទទួលបានការគាំទ្រខ្លាំងជាងមុនទៅទៀតចាបើទោះបីជាពេលនេះនាងនិងស្វាមីនឹងមានកូនរួចក៏ដោយចាក៏មិនបានធ្វើឲ្យប៉ះពាល់ដល់ប្រជាប្រិយភាពនាងនោះឡើយចាក្រៅពីតារាចម្រៀងនាងក៏មានចំនួនផ្ទាល់ខ្លួនផងដែរដែលជាពិសេសជីវិតឯកជនរបស់នាងក៏ស៊ីវិល័យនាងតែងតែប្រើរបស់ម៉ាកល្បីៗដែលមានតម្លៃថ្លៃហើយអ្វីដែលកាន់តែពិសេសនោះនាងមានស្វាមីដែលស្រឡាញ់ថ្នាក់ថ្នមនាងទុកដូចជាព្រះនាងម្ចាស់ទួយ៉ាងមុននេះបន្តិចនាងបានបង្ហោះរូបភាពជាច្រើនសន្លឹកបង្ហាញពីផ្ទះល្វែងសម្រាប់ជួលជាច្រើនចាដែលមានទីធ្លាធំទូលាយគួរឲ្យចង់រស់នៅដោយផ្ទះល្វែងទាំងនោះក៏មានទីតាំងនៅទីប្រជុំជនមានមនុស្សអ៊ូអរអាចរកស៊ីឬប្រកបរបរផ្សេងៗបានផងដែរចំណែកឯបន្ទប់នីមួយៗក៏ស្រស់ស្អាតនិងធំទៀតផងហើយបរិយាកាសនៅទីនោះក៏មានផាសុកភាពល្អគួរឲ្យចង់រស់នៅចា៎អញ្ចឹងតកតងនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចា៎សូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចា៎ជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសសូមអរគុណសូមគោរពលា